អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបដិសេធសារបាយធ្លាយរបស់រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនជុំវិញយុទ្ធសាស្ត្របកកណ្ដាលអំណាចសម្រាប់ការបោះឆ្នោតឆ្នាំ2018មេដឹកនាំ6ប្រទេសនៃតំបន់ទន្លេមេគង្គបើកកិច្ចប្រជុំកំពូលកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងជាលើកទី2នៅក្រុងភ្នំពេញបាទនៅក្នុងរាត្រីនេះដែរយើងនឹងមានវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីស្ដីពីមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងស្វែងរកវិធានការបន្ថែមដើម្បីស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជារួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រសូមជូនព័ត៌មានពិស្ដាលោកនៅនេះជាទីមេត្រីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបដិសេធសារបៃធ្លាយរបស់រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនអំពីលទ្ធផលនៃកិច្ចប្រជុំសម្ងាត់របស់គណៈបកប្រជាជនកម្ពុជាស្ដារសារស្ដីពីកិច្ចប្រជុំសម្ងាត់នោះឲ្យដឹងថាគណៈបកកាន់អំណាចគ្រោងឈប់ផ្ដល់ជំនួយដល់គណៈបកទូចទូចបន្តទៀតនោះនឹងឲ្យចារកម្មនៅក្នុងបកប្រឆាំងចាក់ចេញពីបកនោះជាដើមគណៈបកកាន់អំណាចក៏រៀបចំផែនការឲ្យលោកសុកទូចប្រធានរដ្ឋបណ្ឌិតសភាជាអ្នកដឹកនាំយុទ្ធនាការទាញយកប្រជាប្រិយភាពឲ្យគណៈបកកាន់អំណាចឡើងវិញពីរដ្ឋធានី Washington លោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាអះអាងថាគណៈបកកណ្ដាលអំណាចគ្មានដាក់ចេញយុទ្ធសាស្ត្រណាមួយពាក់ព័ន្ធនឹងការផ្ដល់ជំនួយដល់គណៈបកតូចៗដែលជាគណៈបករណបរបស់ខ្លួនឡើយសារព័ត៌មានដែលជាប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះផ្សាយនៅថ្ងៃទី10ធ្នូអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចច្រានចោលព័ត៌មានរបស់វិទ្យុអេស៊ីសេរីកាលពីថ្ងៃទី9ធ្នូដែលផ្សាយពីសារអេឡិចត្រូនិកនិយាយពីផែនការរបស់គណៈបកកណ្ដាលអំណាចដើម្បីទទួលបានជ័យជំនះក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រថ្ងៃទី29កក្កដាឆ្នាំ2018លោកសុជារាអះអាងថាការប្រកបប្រជែងនិងការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺគណៈបកនីមួយៗត្រូវតែពង្រឹងនៅខ្លួនឯងដើម្បីទទួលបានជ័យជំនះលោកបន្ថែមថាការមិនជួយគណៈបកតូចៗនោះក៏មិនមែនជាយុទ្ធសាស្ត្រអ្វីដែរព្រោះគណៈបកនីមួយៗត្រូវពង្រឹងភាពឈ្នះរបស់ខ្លួនសម្រាប់អនុវត្តលទ្ធិប្រជាធិបតេយ្យនិងជាការប្រកបប្រជែងតើតោងនឹងបញ្ហានេះអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាគណៈបកកណ្ដាលអំណាចមិនបាច់ជួយឧបត្ថម្ភដល់គណៈបកទូចទូចទៀតទេដោយសារថាគណៈបកសង្គ្រោះជាតិបានរំលាយទៅហើយដូច្នេះគណៈបកកណ្ដាលអំណាចគ្មានគូប្រកបប្រជែងធំណាមួយទៀតដែរលើកលែងតែគណៈបកសង្គ្រោះជាតិមានវត្តមានចូលមកឆាកនយោបាយដើម្បីចូលរួមការបោះឆ្នោតឆ្នាំ2018វិញលោកបន្ថែមថាការរំលាយគណៈបកសង្គ្រោះជាតិនេះបញ្ហាចម្បងគឺគណៈបកប្រជាជនកម្ពុជាភ័យខ្លាចចាញ់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតសម្រាប់សំឡេងដែលមានការប្រណាំងប្រកួតប្រណាំងគ្នាប្រកាសនេះយើងឃើញថាវាមានស្ថានភាពច្រើនជាងមុនហើយបើយើងមើលពីលទ្ធផលនៃការបោះឆ្នោតធំនីមួយៗក្រៅពីរឿងសង្គ្រោះជាតិដណ្ដើមបានទៅអីក្រុមប្រឹក្សាឃុំជាតិ500កន្លែងមកហ្នឹងក៏យើងមើលឃើញមានភូមិមួយចំនួនធំទៀតនោះគឺជាភូមិដែលសំឡេងហ្នឹងគឺលើសគ្នា2-3ឬក៏5ឬក៏10អីប៉ុណ្ណឹងណាអញ្ចឹងអាហ្នឹងវាបើសិនជាយើងអ្នករត់តំណាងវិញវាសឹកទៅជាលទ្ធផលដែលផ្ដល់ឲ្យគូបរិបៈគូប្រគួតនោះប្រហោងពោះរៀងខ្លួនដែរណាគណៈបកទុយទុយដល់គេមើលឃើញថាជាគណៈបករណបរបស់គណៈបកប្រជាជនកម្ពុជានោះមានគណៈបកយុវជនកម្ពុជាគណៈបកហ្វូសិនពេចនិងគណៈបកមួយចំនួនទៀតពិសេសគឺការបង្ហាញឲ្យឃើញក្នុងនាមជាដើមបណ្ដឹងប្រមលេគណៈបកសង្គ្រោះជាតិជាដើមសារអេឡិចត្រូនិករបស់រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចាន់ថុលបានសរសេររបាយការណ៍រៀបរាប់ជាច្រើនអំពីយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចក្នុងនោះបានបញ្ជាក់ថាគណៈបកនេះឈប់ផ្ដល់ជំនួយដល់គណៈបកទូចៗទៀតហើយប៉ុន្តែធ្វើយ៉ាងណាឲ្យគណៈបកទាំងនោះចូលរួមការបោះឆ្នោតនៅថ្ងៃទី29កក្កដាឆ្នាំ2018លោកសុនចាន់ថុលសរសេរអំពីការភ័យព្រួយពីការបាត់បង់សម្លេងឆ្នោតថាការបោះឆ្នោតឆ្នាំ2018ខាងមុខជាការបោះឆ្នោតដែលគណៈបកប្រជាជនកម្ពុជាមិនងាយនឹងទទួលបានជ័យជំនះលោកសរសេរថាកាលពីឆ្នាំ2013គណៈបកប្រជាជនកម្ពុជាឈ្នះ68អាសនៈហើយគណៈបកសង្គ្រោះជាតិទទួលបាន55អាសនៈសម្រាប់ការបោះឆ្នោតឆ្នាំ2018វិញអាសនៈសភាដែលមាន125អាសនៈគណៈបកប្រជាជនកម្ពុជាអាចឈ្នះ65កៅអីចំណែកឯគណៈបកប្រឆាំងអាចឈ្នះ60កៅអីហើយ scenario អាក្រក់បំផុតសម្រាប់គណៈបកប្រជាជនកម្ពុជាគឺគណៈបកកាន់អំណាចនឹងអាចធ្លាក់មកនៅ63រីឯគណៈបកប្រឆាំងនឹងកើនដល់62អាសនៈលោកបន្តថាអ្នកបោះឆ្នោតជាយុវជននឹងមិនបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាទេនៅឆ្នាំ2018នេះតាក់ទងនឹងសារបាយធ្លាយនេះលោកសុនចន្ទថុលកាលពីថ្ងៃទី9មករាមានបានបកស្រាយអ្វីទេដោយប្រាប់ថាលោកកំពុងជាប់ប្រជុំហើយបដិសេធថាលោកក៏មិនដឹងពីសារអេឡិចត្រូនិកនេះដែរ
ៅក្នុងសារដដែលនេះក៏បានរៀបរាប់ពីយុទ្ធសាស្ត្រជាច្រើនទៀតដូចជាការបដិញ្ញាចិត្តជួយគ្នាទៅវិញទៅមករវាងលោកហ៊ុនសែននិងប្រធានាធិបតីចិនស៊ីជីនពីងគណបកប្រជាជនកម្ពុជាត្រូវតែប្រើប្រាស់អំណាចនិងប្រោតអារម្មណ៍លើការទទួលខុសត្រូវថ្នាក់ជាតិរហូតដល់ថ្ងៃបោះឆ្នោតក្នុងនោះមានការផ្តល់ប្រាក់លើកទឹកចិត្តដល់សកម្មជនរបស់ខ្លួនការដំឡើងប្រាក់ឈ្នួលដល់កម្មករនិងមន្ត្រីរាជការការផ្តល់ប្រាក់ឧបត្ថម្ភដល់មន្ត្រីរាជការនិងសកម្មជនរបស់ខ្លួននៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរនិងពិធីបុណ្យប្រជុំបិណ្ឌក្នុងម្នាក់ៗ 50,000 រៀលជាដើមសារនោះបន្តថាបង្កើតយុវជនមួយក្រុមសម្រាប់ឃុំសង្កាត់ដើម្បីតាមដានសកម្មភាពសមាជិកគណបកប្រឆាំងនិងប្រព័ន្ធផ្សព្វផ្សាយអៃក្រិចសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុអាស៊ីសេរីការផ្លាស់ប្តូរមេភូមិការចាប់ក្រុមយុវជនតាមរយៈកីឡានិងការនាំដើរលេងកំសាន្តភិកនិចជាដើមអ្នកវិភាគលើកឡើងថាគណៈបកកណ្ដាលអំណាចនឹងមិនជោគជ័យទៅលើផែនការចាប់យកក្រុមយុវជនដើម្បីមកគាំទ្រខ្លួននោះទេព្រោះថាការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាជាច្រើនសតវត្សមកហើយនៅតែមិនអាចកែប្រែជីវភាពប្រជាពលរដ្ឋបានប្រសើរឡើងអំពើពុករលួយនៅតែបន្តកើតមានបកពួកនិយមអំពើអយុត្តិធម៌សង្គមអំពើនិទានភាពនៅតែបន្តកើតមានដល់ក្រុមយុវជនជាក្រុមមនុស្សវ័យឆ្លាតមិនងាយជឿលើការបោកប្រាស់របស់អ្នកនយោបាយឬគណៈបកប្រជាជនកម្ពុជាដោយងាយឡើយខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីតឡាការកំពូលបន្តច្រានចោលបណ្ដឹងសំណើក្រៅឃុំរបស់លោកកឹមសុខអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយជាលើកទី2នៅថ្ងៃពុធទី10ខែមករានេះមេធាវីការពារក្តីឲ្យលោកកឹមសុខប្រកាសថាលោកនឹងទៅជជែកជាមួយកូនក្តីរបស់លោកនៅពន្ធនាគារដើម្បីស្វែងរកមធ្យោបាយតាមផ្លូវច្បាប់តតាំងស្វែងរកយុត្តិធម៌បន្តទៀតប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលអ្នកស្រីគឹមសាត់ថារីសំទោសអ្នកស្រីគឹមសាត់ថាវីប្រកាសថាបន្តឃុំខ្លួនលោកគឹមសុខនៅក្នុងពន្ធនាគារដដែលសវនាការនៅក្នុងតុលាការកំពូលនៅព្រឹកថ្ងៃពុធនេះមិនមានវត្តមានលោកជួងជូងីដែលជាមេធាវីរបស់លោកគឹមសុខទេដោយលោកថាមិនបានទទួលលិខិតអញ្ជើញពីតុលាការក៏ប៉ុន្តែក្នុងសវនាការនេះមានវត្តមានលោកគីតិចមេធាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកមេធាវីជួងជងីប្រាប់អាស៊ីសេរីក្រោយតុលាការកំពូលសម្រេចថាលោកគ្មានអ្វីត្រូវនិយាយទៀតទេព្រោះយល់ថាតាំងពីដើមរហូតមកទល់ពេលនេះកូនក្តីរបស់លោកមិនដែលបានទទួលយុត្តិធម៌ម្ដងណាឡើយលោកមេធាវីបន្តថាសំណុំរឿងកូនក្តីរបស់លោកក្រៅពីមិនទទួលបានយុត្តិធម៌ហើយថែមទាំងបាត់បង់សិទ្ធិនៅពេលសួរដេញដោលនៅក្នុងបន្ទប់សវនាការថែមទៀតផងព្រោះតុលាការមិនអនុញ្ញាតឲ្យកូនក្តីមានក្រដាស់និងប៊ិចដែលអាចកត់ត្រាទុកខ្លឹមសារសំខាន់ៗនៅក្នុងបន្ទប់ជំនុំជម្រះចំណែកមេធាវីការពារក្តីឲ្យលោកហ៊ុនសែនគឺលោកមេធាវីគីតិចបដិសេធមិនធ្វើអត្ថាធិប្បាយបន្ថែមលើការសម្រេចរបស់តុលាការកំពូលនៅពេលនេះដោយលោកប្រាប់ថាលោកជាប់រវល់ប្រជុំលោកកឹមសុខត្រូវសមត្ថកិច្ចឃុំខ្លួននៅពន្ធនាគារកាលពីថ្ងៃទី17កុម្ភៈឆ្នាំ2017កន្លងទៅនិងត្រូវបានតុលាការក្រុងភ្នំពេញបដន្តាទោសឲ្យជាប់ពន្ធនាគារ18ខែព្រមទាំងសងជំងឺចិត្តលោកនាយករដ្ឋមន្ត្រីចំនួន800លានរៀលបាទលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិបន្តអំពាវនាវជាថ្មីម្ដងទៀតដល់កងកម្លាំងប្រដាប់អាវុធកុំឲ្យស្ដាប់តាមបញ្ជារបស់ជនផ្ដាច់ការដែលបានបញ្ជាឲ្យកងកម្លាំងបាញ់ប្រហារពលរដ្ឋស្រុតត្រង់ពេលដែលចេញមុខទៀមទាសេរីភាពនិងលទ្ធិប្រជាធិបតេយ្យការអំពាវនាវជាថ្មីនេះធ្វើឡើងបន្ទាប់ពីតំណាងអាយកាអមសាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅលោកសំរងស៊ីឲ្យចូលបំភ្លឺនៅថ្ងៃទី11ខែមករាស្អែកនេះពីបទញុះញង់កងទ័ពមិនអោយស្ដាប់បញ្ជាមេរបស់ពួកគេលោកមួងណារ៉េតមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ឆ្លើយតបទៅនឹងដីកាកោះរបស់ព្រះអាញារងក្រុងភ្នំពេញគឺលោកសៀងសុកលោកសំរងស៊ីបានសរសេរនៅក្នុង Facebook របស់លោកថាលោកនៅតែយល់ឃើញថាកងកម្លាំងប្រដាប់អាវុធរបស់ជាតិមានតួនាទីនិងភារកិច្ចគ្រាន់តែដើម្បីការពារទឹកដីប្រទេសកម្ពុជាក្នុងករណីមានបរទេសឈ្លានពានតែប៉ុណ្ណោះបើទោះបីជាលោកសំរងស៊ីមិនបង្ហាញចំហទៅឆ្លើយបំភ្លឺទៅនឹងបទចោទប្រកាន់របស់មេធាវីតំណាងឲ្យមេតបក្រោមរបបលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏ដោយក៏លោកអំពាវនាវជាថ្មីកុំឲ្យកងទ័ពស្ដាប់តាមជនផ្ដាច់ការប្រសិនបើជននោះបញ្ជាឲ្យបាញ់ប្រហារប្រជាពលរដ្ឋស្លូតត្រង់ដែលក្រោកតវ៉ាដោយអហិង្សាដើម្បីទាមទារសេរីភាពនិងប្រជាធិបតេយ្យ
បើទោះជាមិនបញ្ជាក់ថាជនប្រាច់ការនោះជានរណាក៏លោកសំរងស៊ីទំនងជាសម្ដៅទៅលើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលជានាយឧត្តមសេនីយ៍ផុតលេខផ្កាយមាស5ដែលធ្លាប់អះអាងទាំងមិនញញើតមាត់ជាញឹកញាប់ថាលោកមិនខ្លាចបញ្ជាឲ្យសម្លាប់ពលរដ្ឋអ្នកតវ៉ាគំថាឡើយ100ទៅ200នាក់សំបីតែរាប់ម៉ឺននាក់ក៏លោកហ៊ានធ្វើដែរឲ្យតែលោកអាចបន្តក្រាញអំណាចតទៅទៀតបានលោកហ៊ុនសែនតែងតែបង្ហាញឲ្យឃើញច្បាស់តាមរយៈការថ្លែងជាសាធារណៈរាល់ពេលដែលគាត់គម្រាមសម្លាប់មនុស្សសម្បីតែមន្ត្រីនៅក្នុងជួរគណៈបកប្រជាជនកម្ពុជារបស់លោកផ្ទាល់ក៏លោកហ៊ុនសែនប្រមានសម្លាប់ដែរឲ្យតែហ៊ានប្រឆាំងលោកដោយលោកប្រឡយពាក្យថាថ្ងៃណាមួយលោកអាចធ្វើពុតជាស្លាប់ដើម្បីយកលេសសម្លាប់មនុស្សសារគម្រាមសម្លាប់មនុស្សក្រៅច្បាប់ដែលលោកហ៊ុនសែនថ្លែងចុងក្រោយគេគឺធ្វើនៅចិត្តដាច់ឆ្នាំ2017កន្លងទៅថ្មីៗនេះឯងដែលលោកថ្លែងតាមទូរស័ព្ទដែលទំនងជាការរៀបចំថតទុកជាមុននឹងធ្វើឲ្យដូចជាសារបែកធ្លាយពេលនោះលោកហ៊ុនសែនបញ្ជាឲ្យអភិបាលខេត្តកណ្ដាលនិងខេត្តតាកែវចាត់ការបាញ់សម្លាប់ក្មួយប្រសាររបស់គាត់ឈ្មោះថៃផានីហៅម៉ាប់ដែលត្រូវជាកូនប្រសាររបស់លោកហ៊ុនសានជាបងប្រុសបង្កើតរបស់លោកលោកហ៊ុនសែនបញ្ជាឲ្យគេបាញ់លោកថៃផានីចោលនៅនឹងកន្លែងតែម្ដងពាក់ព័ន្ធទៅនឹងរឿងបាក់កន្លែងជលមន់ព្រះរាជអាជ្ញារងអមសាលាដំបូងរាជធានីភ្នំពេញលោកសៀងសុកកាលពីថ្ងៃទី11ខែធ្នូឆ្នាំ2017បានចេញដីកាកោះអញ្ជើញលោកសំរងស៊ីក្នុងឋានៈជាជនសង្ស័យឲ្យចូលបំភ្លឺនៅតំណាងអัยការអមសាលាដំបូងរាជធានីភ្នំពេញនៅថ្ងៃទី11ខែមករាឆ្នាំ2018ដើម្បីសាកសួរតាមបណ្ដឹងរបស់មេធាវីឈ្មោះវង្សភក្តីជាមេធាវីតំណាងដោយអនុត្តរបស់អគ្គបញ្ជាការដ្ឋានកងយោធពលខេមរៈភូមិន្ទដែលប្តឹងពីបទញុះញង់កុំឲ្យកងកម្លាំងប្រដាប់អាវុធស្ដាប់បង្គាប់មេកាយដែលធ្វើឲ្យខូចទឹកចិត្តកងទ័ពនិងប្រមាថកងទ័ពដែលលោកសំរងស៊ីថ្លែងកាលពីខែធ្នូឆ្នាំ2017បណ្ដឹងលោកសំរងស៊ីលើករណីញុះញង់កងទ័ពនេះគឺក្រោយពេលដែលក្រុមមេទ័ពជំនិតរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញលិខិតថ្កោលទោសនិងតេះដៀលដល់ពូជសន្តានលោកសំរងស៊ីជាបន្តបន្ទាប់ថាមានសន្តានជាពូជក្បត់ជាតិជាដើមប្រធានសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកលេងសេងហុងដែលចិញ្ចឹមចិត្តនៅតែចង់ដឹកនាំមហាបាតកម្មដោយសន្តិវិធីដើម្បីប្រឆាំងសាលដីការំលាយគណៈបក្សសង្គ្រោះជាតិយល់ថាការអំពាវនាវរបស់លោកសំរងស៊ីមិនខុសច្បាប់នោះទេផ្ទុយទៅវិញលោកមើលឃើញថាការអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធឯករាជ្យកុំស្ដាប់បញ្ជាជនផ្ដាច់ការគឺជាការលើកស្ទួយមុខមាត់កិត្តិយសកងទ័ពជាតិទៅវិញទេលោកបង្ហាញភាពជឿជាក់ថាសម្រាប់កងទ័ពដែលមានប្រពន្ធកូនម្ដាយឪពុកជាពលរដ្ឋសាមញ្ញនឹងមិនលើកដៃកេះកៃកំភ្លើងបាញ់ប្រហារទៅលើគ្រួសារឯងនោះទេគឺមានតែមេតបធំធំដែលទទួលផលប្រយោជន៍ពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននោះទេដែលហ៊ានបាញ់ប្រហារពលរដ្ឋស្លូតត្រង់ដែលស្រឡាញ់ប្រជាធិបតេយ្យកាលនោះកងកម្លាំងបណ្ដាប្រវត្តិប្រហែលជាមិនធ្វើទៅតាមមនុស្សមួយចំនួនតូចឬក៏ដំសណីមួយចំនួនតូចដែលបានផលប្រយោជន៍ពីប្រទេសជាតិនោះទេគាត់នឹងពិចារណានៅទង្វើរបស់គាត់ធ្វើពីព្រោះខ្ញុំគិតថាគាត់មិនអាចលើដៃបាញ់រះមកលើប្រជាពលរដ្ឋរបស់ខ្លួននោះទេគាត់គិតថាប្រទេសជាតិមួយគឺត្រូវតែមានប្រជាពលរដ្ឋហើយគាត់ត្រូវតែការពារប្រជាពលរដ្ឋការពារប្រទេសជាតិដូច្នេះខ្ញុំគិតថាគាត់មិនមានគំនិតឬក៏មិនមានចេតនាណាមួយស្ដាប់តាមជនផ្នែកការឬក៏ស្ដាប់តាមជនណាម្នាក់ដើម្បីបាញ់ប្រជាពលរដ្ឋរបស់ខ្លួននោះទេបាទអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាដៃគូប្រកួតប្រជែងនយោបាយជាមួយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនគឺលោកសំរងស៊ីបានរងពាក្យបណ្ដឹងយ៉ាងហោចណាស់ចំនួន8បណ្ដឹងគឺបណ្ដឹងទី1ពីបទបរិហាកេរ្តិ៍លោកហៅណាំហុងបណ្ដឹងទី2ពីបទបរិហាកេរ្តិ៍លោកហេងសំរិនដោយចោទលោកហេងសំរិនថាជាអ្នកកាត់ទោសសម្ដេចសីហនុថាក្បត់ជាតិការពីជំនាន់លោកហេងសំរិនជាប្រធានរដ្ឋសំណុំរឿងទី3គឺតាក់ទងបណ្ដឹងបរិហាកេរ្តិ៍ពាក់ព័ន្ធទៅនឹងការចោទប្រកាន់ថាលោកហ៊ុនសែនបានទិញចំនួន like តាម Facebook ពីបរទេសបណ្ដឹងទី4ពីបទបរិហាកេរ្តិ៍ដែរថារដ្ឋាភិបាលបាននៅពីក្រោយខ្នងនៃកិច្ចកម្មលើលោកបណ្ឌិតកែមលីរីឯបណ្ដឹងទី5ពាក់ព័ន្ធលោកហុងសុកហួររឿងបង្ហោះផែនទីខ្លាញ់ខ្លាយនឹងបណ្ដឹងចំនួន2ករណីទៀតប្តឹងដោយមនុស្ស2នាក់គឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងនាងធីសវណ្ណថាដែលប្តឹងពីបទបរិហាកេរ្តិ៍ដែលថាលោកហ៊ុនសែនសុកប៉ាន់នាងធីសវណ្ណថាចំនួនទឹកប្រាក់1លានដុល្លារជាថ្នូរនឹងការវាយប្រហារបកប្រឆាំងចំណែកឯចុងក្រោយគឺជាបណ្ដឹងរបស់មេទ័ពដែលចោទថាលោកសំរងស៊ីញុះញង់កងទ័ពមិនឲ្យស្ដាប់បញ្ជាមេកាយនេះឯងខ្ញុំបាទឈ្មោះណារ៉េតអាស៊ីសេរីរដ្ឋនី Washington
បាទលោកនៅនាងជាទីមេត្រីមេដឹកនាំមកពីប្រទេសចំនួន6នៃតំបន់ទន្លេមេគង្គរួមមានកម្ពុជាវៀតណាមឡាវថៃមីយ៉ាន់ម៉ាឬភូមានិងប្រទេសចិនបានបើកកិច្ចប្រជុំកំពូលកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងជាលើកទី2ជាផ្លូវការនៅក្រុងភ្នំពេញនៅរសៀលថ្ងៃទី10មករានេះលោកនាយករដ្ឋមន្ត្រីកម្ពុជាហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីចិនលឺឃឺឆាងដឹកនាំជាសហប្រធាននៃកិច្ចប្រជុំកំពូលមេគង្គឡានឆាងជាលើកទី2នេះដែលធ្វើឡើងក្រោមមូលបត្រទន្លេរបស់យើងដើម្បីសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពឯកសារចំនួន4ដែលមេដឹកនាំទាំងប្រទេសទាំង6នេះត្រៀមអនុម័តរួមមានសេចក្តីថ្លែងការណ៍ទីក្រុងភ្នំពេញនៃកិច្ចប្រជុំកំពូលកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងលើកទី2ផែនការសកម្មភាព5ឆ្នាំនៃកិច្ចប្រតិបត្តិការមេគង្គឡានឆាង2018-2022បញ្ជីគម្រោងកិច្ចសហប្រតិបត្តិការនិងរបាយការណ៍តាមវិស័យអាទិភាពមួយចំនួនយន្តការនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងនេះត្រូវបានផ្ដួចផ្ដើមឲ្យមានឡើងដោយប្រទេសចិនការពីឆ្នាំ2015ដើម្បីឆ្លើយតបទៅនឹងយន្តការកិច្ចសហប្រតិបត្តិការគណៈកម្មការទន្លេមេគង្គដែលមាន4ប្រទេសគឺកម្ពុជាឡាវថៃនិងវៀតណាមហើយមិនរួមបញ្ចូលប្រទេសចិននិងមីយ៉ាន់ម៉ាឬភូមាយន្តការនេះក៏ជាផ្នែកមួយនៃយុទ្ធសាស្ត្ររបស់ប្រទេសចិនដើម្បីប្រើប្រាស់ឥទ្ធិពលរបស់ខ្លួនក្នុងការដោះស្រាយវិវាទនានានៅលើតំបន់ទន្លេមេគង្គដែលកើតចេញពីការសាងសង់និងអភិវឌ្ឍទំនប់វារីអគ្គិសនីរបស់ប្រទេសមួយចំនួនជាប់ទន្លេមេគង្គប្រទេសចិនបានសាងសង់ទំនប់វារីអគ្គិសនីធំបំផុតចំនួន7ហើយគ្រោងនឹងសង់វារីអគ្គិសនីជាង20ទៀតលើផ្ទៃអាងទន្លេមេគង្គនេះប្រទេសចិនក៏គ្រោងនឹងស្នើឲ្យមានការស្ដារផ្ទៃអាងទន្លេមេគង្គកាត់តាមប្រទេសទាំង6នេះដើម្បីបើកផ្លូវឲ្យនាវាដឹកជញ្ជូនទំនិញអាចធ្វើដំណើរបានតាមទន្លេនេះនៅពេលអនាគតក្រុមអ្នកបរិស្ថានបានព្រមានអំពីផលប៉ះពាល់លើប្រព័ន្ធអេកូឡូស៊ីជាពិសេសក្នុងចំណោមបណ្ដាប្រទេសទន្លេមេគង្គផ្នែកខាងក្រោមដោយសារគម្រោងអភិវឌ្ឍវារីអគ្គិសនីទាំងនេះបាទលោកនាងជាទីមេត្រីគិតមកដល់ថ្ងៃទី10ខែមករាឆ្នាំ2018នេះគឺមានរយៈពេល17ខែគត់ហើយដែលអ្នកស្រាវជ្រាវខាងកិច្ចអភិវឌ្ឍសង្គមគឺលោកបណ្ឌិតកែមលីត្រូវបានឃាតករឆក់យកជីវិតទាំងកណ្ដាលថ្ងៃត្រង់ក្នុងរាជធានីភ្នំពេញក្នុងសំណុំរឿងដ៏រសើបមួយនេះមានតែមនុស្សម្នាក់គត់ដែលត្រូវបានសមត្ថកិច្ចនិងតុលាការនាំខ្លួនទៅកាត់ទោសនោះគឺបុគ្គលឈ្មោះជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាអឿតអាងបើទោះបីជាតុលាការបានប្រកាសបំបែកសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតយកមកកាត់ទោសយ៉ាងណាក្តីរហូតមកទល់ពេលនេះតុលាការមិនបានបង្ហាញលទ្ធផលអ្វីបន្តិចសោះឡើយដែលធ្វើឲ្យអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងអ្នកកែមលែងនិយមគិតថាយុត្តិធម៌នឹងមិនមានឡើយសម្រាប់ជនរងគ្រោះលោកតាំងសារដាមានសេចក្តីរាយការណ៍អំពីរឿងនេះមកទល់នឹងខែមករាឆ្នាំ2018នេះបណ្ឌិតកែមលីបានបីកាយរលីខាន់ពីពលរដ្ឋខ្មែរអ្នកនិយមតាមដានស្ដាប់ការវិភាគរបស់លោកអំពីបញ្ហាសង្គមនិងនយោបាយអស់រយៈពេលមួយឆ្នាំកន្លះកន្លងផុតទៅហើយក៏ប៉ុន្តែអ្វីដែលមិនទាន់លេចចេញជារូបរាងនៅឡើយគឺយុត្តិធម៌សម្រាប់រូបលោកមន្ត្រីសិទ្ធិមនុស្សនិងអ្នកកែមលីនិយមយល់ឃើញថាយុត្តិធម៌សម្រាប់បណ្ឌិតកែមលីក៏ដូចជាសម្រាប់សកម្មជនសង្គមជាច្រើនអ្នកផ្សេងទៀតដែរហាក់ថិតនៅឆ្ងាយដូចជើងមេឃដោយសារតែអាញាធររដ្ឋាភិបាលនិងតុលាការខ្វះឆន្ទៈពិតប្រាកដក្នុងការរកយុត្តិធម៌ជូនជនរងគ្រោះទាំងនោះប្រធានក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូដែលធ្លាប់ទទួលបានការបណ្ដុះបណ្ដាលពីបណ្ឌិតកែមលីកាលពីលោកនៅមានជីវិតនោះបញ្ជាក់ប្រាប់អាស៊ីសេរីថាលោកគ្មានជំនឿថាតុលាការនឹងអាចស្វែងរកយុត្តិធម៌ជូនបណ្ឌិតកែមលីបាននោះឡើយព្រោះលោកសន្និដ្ឋានថាតុលាការខ្វះភាពឯករាជ្យនៅក្នុងដំណើរការក្តីដោយសាររងអធិបុលពីអ្នកមានអំណាចដែលនៅពីក្រោយនៃអង្គើឃាតកម្មនេះខ្ញុំគិតថានេះមិនមែនជារឿងកង្វះសមត្ថភាពទេព្រោះតុលាការមិនខ្វះទេសមត្ថភាពហើយនឹងលទ្ធភាពក្នុងការធ្វើរឿងហ្នឹងប៉ុន្តែតុលាការហាក់បីដូចជាទទួលគំនាបពីអ្នកណាម្នាក់ហើយគាត់ព្យាយាមនៅក្នុងការបំភ្លឺរឿងចោលតែម្ដងដោយសារយើងឃើញកន្លងមកមិនដែលមានឃើញរំលឹកថារឿងក្តីនឹងដល់ណាដល់ណីហើយហើយខ្ញុំបានស៊ើបសួរអ្នកដែលគាត់ពាក់ព័ន្ធទៅសោះក៏គាត់និយាយថាតុលាការប្រហែលជាមិនអាចចង់បំពេញរឿងចោលហើយធ្វើរឿងនឹងឲ្យស្ងប់ស្ងាត់យូរទៅជាបរិបទគាត់នឹងបន្ថយកំហឹងបាត់កំហឹងហ្នឹងឬហ្នឹងក៏វាចាត់ទុកជាមោឃៈអីចឹងដែរនិយាយឲ្យចំគឺជាចេតនាតែម្ដងដែលមិនសាររើរឿងនឹងឡើងវិញដើម្បីឲ្យជាបរិបទហ្នឹងគាត់បំភ្លេចលោកយល់ឃើញថាសំណុំរឿងលោកបណ្ឌិតកែមលីហាក់ស្ងប់ស្ងាត់នៅរយៈពេលចុងក្រោយនេះ
ដោយសារតែហេតុផល3យ៉ាងគឺទី1សម្ពាធរបស់គណៈបកកណ្ដាលណៃទៅលើបកប្រឆាំងទី2ការប្រើកណ្ដាប់ដៃដែករបស់រដ្ឋាភិបាលក្នុងការបំបិទសម្លេងសារព័ត៌មានឯករាជ្យនិងអង្គការសង្គមស៊ីវិលនិងទី3គឺការថយចុះនៃសកម្មភាពរបស់ក្រុមយុវជនកែមលែងនិយមដែលខ្វះធនធានថវិកានិងការលើកទឹកចិត្តក៏ប៉ុន្តែលោកអះអាងថាប្រជាពលរដ្ឋខ្មែរអ្នកស្រឡាញ់និងគោរពវីរភាពរបស់លោកបណ្ឌិតកែមលីនឹងមិនភ្លេចអំពីរឿងនេះជាដាច់ខាតហើយនឹងបន្តតាមដានករណីនេះតទៅទៀតកន្លងមកយើងមិនទទួលស្គាល់ទេនៅលទ្ធផលនៃការស្រាវជ្រាវឬក៏កសិកម្មចៃហើយនឹងការចេញសារក្រមនិយាយចំគឺតកតងនឹងទេវិធីបតឡាការនេះយើងមិនទទួលស្គាល់ទេហើយយើងតែងតែទីមទីឲ្យតឡាការស្វ័យរោគជនដៃដល់ដែលនៅពីក្រោយអឺតអាងហៅគុកសម្លាប់នឹងហើយជាបរិបទគាត់កំពុងតែទន្ទឹងរង់ចាំមើលថាតើស្ថាប័នតឡាការនឹងចាត់វិធានការយ៉ាងម៉េចមិនមែនថាពួកយើងភ្លេចទេពួកយើងមានការឈឺចាប់ដូច្នេះយើងនៅតែទទូចហើយនឹងនៅតែចាំតាមដានយ៉ាងជាក់ស្និទ្ធមែនទេបាទកាលពីចុងខែមីនាឆ្នាំ2017កន្លងទៅតុលាការក្រុងភ្នំពេញបានសម្រេចកាត់ទោសជនជាប់ចោទជួបសម្លាប់ដែលគេស្គាល់ឈ្មោះពិតថាអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតពីបទឃាតកម្មគិតទុកជាមុននិងការកាប់អាវុធដោយគ្មានការអនុញ្ញាតតាមមាត្រា200និង409នៃក្រមព្រហ្មទណ្ឌតុលាការក៏បានបំបីសំណុំរឿងនេះជា2ដើម្បីស៊ើបអង្កេតរកអ្នកពាក់ព័ន្ធផ្សេងទៀតយកមកកាត់ទោសតាមផ្លូវច្បាប់ក៏ប៉ុន្តែជិតមួយឆ្នាំមកនេះតុលាការមិនទាន់បើកការជំនុំជម្រះឬបង្ហាញលទ្ធផលនៃការស៊ើបអង្កេតលើសំណុំរឿងដែលត្រូវបានបំបែកនោះឡើយអាស៊ីសេរីបានព្យាយាមតាក់ទងអ្នកនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកលីសុផាណាដើម្បីសាកសួរអំពីរឿងនេះដែរប៉ុន្តែលោកមិនបានឆ្លើយតបអ្វីនោះឡើយប្រធានគ្រប់គ្រងការិយាល័យសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតសង្កេតឃើញថាគ្រប់ឃាតកម្មទៅលើសកម្មជនសង្គមសកម្មជននយោបាយនិងអ្នករិះគន់រដ្ឋាភិបាលកាលពីពេលកន្លងទៅមិនដែលឃើញអាជ្ញាធរនិងតុលាការវែកមុខចាប់ជនប្រព្រឹត្តនិងអ្នកពាក់ព័ន្ធយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់នោះទេផ្ទុយទៅវិញសមត្ថកិច្ចតែងអះអាងថាករណីទាំងនោះស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយលោកយល់ថាការអះអាងបែបនេះមិនបានធ្វើឲ្យសាធារណជនស្ងប់ចិត្តនោះទេជាពិសេសករណីឃាតកម្មទៅលើលោកបណ្ឌិតកែមលីដែលអាជ្ញាធរបានអូសបន្លាយនិងទុកឲ្យស្ងប់ស្ងាត់បែបនេះគឺជាការបង្កើតឲ្យមាននៅវប្បធម៌និទានភាពនិងចេះឥទ្ធិពលអាក្រក់ដល់វិស័យសិទ្ធិមនុស្សនិងសេរីភាពបញ្ចេញមតិនៅកម្ពុជាបើសិនជាមានការឡើងនៃកិច្ចកម្មធំធំអញ្ចឹងវាមានអ្នកគ្រប់គ្រងឬក៏អ្នកដែលនិយមទៅលើជនដងគ្រោះដែលត្រូវបានគេបាញ់តាមនឹងគាត់មានការទៀមទាទទួលដើម្បីស្វែងរកយុត្តិធម៌អញ្ចឹងបើសិនជាបញ្ហាទាំងអស់នេះមិនត្រូវបានដោះស្រាយនៅស្វែងរកយុត្តិធម៌ទេអានឹងវាធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់អ្នកគ្រប់គ្រងហ្នឹងអញ្ចឹងគឺវាប៉ះពាល់ទៅដល់ការសម្រេចចិត្តក្នុងការបោះឆ្នោតផងដែរបើយើងគិតលើបញ្ហាទីនោះបើសិនជាយើងមានករណីច្រើននៃជាពាក់ព័ន្ធនឹងការបាញ់ស្លាប់អីអានឹងវាទៅជាប៉ះពាល់ទៅដល់សិទ្ធិមានសន្តិសុខសុវត្ថិភាពដល់ខ្លួនណាដែលជាកាតព្វកិច្ចរបស់រដ្ឋក្នុងកិច្ចការពារទៅដល់ប្រជាពលរដ្ឋគ្រប់រូបការកាត់ទោសទណ្ឌិតអឺតអាងឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយតុលាការក្រុងភ្នំពេញជុំវិញអំពើឃាតកម្មទៅលើលោកបណ្ឌិតកែមលីនេះមិនបានធ្វើឲ្យសហគមន៍ជាតិនិងអន្តរជាតិស្ងប់ចិត្តនោះទេត្បិតសំណុំរឿងនេះនៅមានភាពមន្ទិលសង្ស័យនិងមានភាពមិនស៊ីសង្វាក់គ្នាជាច្រើនចំណុចជាពិសេសជុំវិញរឿងលុយ $3,000ដែលជួបសម្លាប់អះអាងថាបានឲ្យបណ្ឌិតកែមលីខ្ចីនោះអឺតអាងដែលហៅខ្លួនថាជួបសម្លាប់បានសារភាពប្រាប់តុលាការថាដើមហេតុនៃអំពើឃាតកម្មនេះគឺដោយសារខ្លួនខឹងនឹងបណ្ឌិតកែមលីដែលឈោបោកលុយ $3,000និងមិនគោរពតាមពាក្យសន្យាសង់ផ្ទះឲ្យខ្លួននៅតំបន់បឹងត្រកួនជាប់ព្រំដែនថៃលុយ $3,000នោះអឺតអាងអះអាងថាបានមកពីការលក់ដីមួយកន្លែងនៅភូមិចំការគោឃុំស្វាយជេកស្រុកស្វាយជេកខេត្តបន្ទាយមានជ័យក៏ប៉ុន្តែចំណោយសារភាពនេះត្រូវបានគេរកឃើញថាមិនមែនជាការពិតនោះឡើយក្រុមការងារអាស៊ីសេរីដែលបានចុះទៅសាកសួរនិងជួបសម្ភាសន៍ផ្ទាល់ជាមួយនឹងអាជ្ញាធរភូមិចំការគោអ្នកធ្លាប់ស្គាល់ជួបសម្លាប់និងជាពិសេសជាមួយក្រុមគ្រួសាររបស់ជួបសម្លាប់ផ្ទាល់បានរកឃើញថាជននេះមិនមានប្រវត្តិរស់នៅនិងមានដីធ្លីទ្រព្យសម្បត្តិឬគេអាកោអ្វីនៅតំបន់ចំការគោជាប់ព្រំដែនថៃនោះឡើយហើយកាន់តែជាក់ស្ដែងជាងនេះទៅទៀតនោះគឺប្រពន្ធរបស់អឺតអាងផ្ទាល់បានអះអាងថាប្តីរបស់គាត់ក្រីក្រស្ទើររកបាយហូបគ្មាននិងមិនដែលមានលុយជាប់នឹងខ្លួនផងដូច្នេះជននេះមិនអាចមានលុយឲ្យបណ្ឌិតកែមលីខ្ចីនោះទេដូច្នេះមានន័យថាអំពើឃាតកម្មដ៏កក្រើកមួយនេះអាចមានមូលហេតុផ្សេងនៅពីក្រោយដែលមិនមែនជារឿងលុយ $3,000នោះទេដូច្នេះអ្វីដែលសាធារណជនទន្ទឹងរង់ចាំនោះគឺថាតើការស៊ើបអង្កេតបន្តរបស់តុលាការនឹងអាចស្វែងរកអ្នកពាក់ព័ន្ធផ្សេងទៀតដូចជាអ្នកលក់កំភ្លើងឲ្យជួបសម្លាប់អ្នកទទួលឲ្យជួបសម្លាប់ស្នាក់នៅក្នុងទីក្រុងភ្នំពេញឬអ្នកនៅពីក្រោយខ្នងជួបសម្លាប់យកមកផ្ដន្ទាទោសបានដែរឬយ៉ាងណា
អ្នកស្រាវជ្រាវខាងការអភិវឌ្ឍសង្គមលោកបណ្ឌិតកែមលីគឺជាសកម្មជនសង្គមមួយរូបក្នុងចំណោមសកម្មជនសង្គមនិងសកម្មជននយោបាយជាង100នាក់ផ្សេងទៀតដែលត្រូវបានគេធ្វើឃាតចាប់តាំងពីឆ្នាំ1993រហូតមកទល់សព្វថ្ងៃនេះសំណុំរឿងទាំងជាង100ករណីនេះគ្មានសំណុំរឿងណាដែលជនរងគ្រោះត្រូវបានទទួលនៅយុត្តិធម៌នោះឡើយព្រោះឃាតករពិតមិនត្រូវបាននាំខ្លួនយកបង្កាត់ទោសហេតុនេះហើយទើបមន្ត្រីសិទ្ធិមនុស្សយល់ឃើញថាសំណុំរឿងឃាតកម្មលោកបណ្ឌិតកែមលីនេះក៏ទំនងជាគ្មានយុត្តិធម៌នោះដែរខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington បាទមេធាវីការពារក្តីឲ្យបណ្ដាញព្រះសង្ឃឯករាជ្យមេអង្គគឺព្រះអង្គហ៊ុនសុផានីបានដាក់ពាក្យប្តឹងទៅសាលាឧទ្ធរនៅរុស្ស៊ីថ្ងៃទី10មករាដើម្បីជំទាស់នឹងសាលក្រមនៃសាលាដំបងខេត្តដោយសុំឲ្យទម្លាក់ចោលការចោទប្រកាន់លើព្រះអង្គហ៊ុនសុផានីបន្ទាប់ពីចៅក្រមបានជំនះក្តីដាក់គុកព្រះអង្គ2ឆ្នាំកាលពីចុងខែធ្នូកន្លងទៅប្រធានបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមប្រចាំខេត្តបាត់ដំបងព្រះតេជគុណលុញសុកជាមានធរៈការថាមូលហេតុដែលប្តឹងជំទាស់នឹងសាលក្រមនៃសាលាដំបងខេត្តបាត់ដំបងនេះដោយសារតែការយល់ឃើញថាការសម្រេចរបស់តុលាការទៅលើព្រះអង្គហ៊ុនសុផានីជាទោសធ្ងន់ធ្ងរមិនអាចទទួលយកបានពីព្រោះព្រះអង្គតែងជួយការងារសង្គមជាញឹកញាប់ដែលយើងមិនអាចទទួលយកបាននោះក៏ត្រង់ថាតុលាការចាត់ប្រកាន់ពីបទប្រព្រឹត្តឲ្យញុះញង់ប្រព្រឹត្តបទឧក្រិដ្ឋក៏ប៉ុន្តែយើងមិនឃើញតុលាការបង្ហាញពីភស្តុតាងថាតើយើងយងដំណាងយើងយងឲ្យប្រព្រឹត្តបទប្រកិតអីហើយវាមានជាសនកម្មកើតឡើងអីខ្លះដែលតឡាការយកមកសំអាងដើម្បីធ្វើការចាត់ប្រកាន់នោះយើងអត់ឃើញមានបាទបណ្ដាញប្រសងឯករាជ្យដើម្បីយុទ្ធធម៌សង្គមប្រចាំខេត្តបាត់ដំបងគឺប្រដេជគុណហ៊ុនសុផានីត្រូវបានតឡាការខេត្តបាត់ដំបងសម្រាប់ផ្ដន់ទោសឲ្យជាប់ពន្ធនាគាររយៈពេល2ឆ្នាំក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋសមាជិកបណ្ដាញប្រសងឯករាជ្យខេត្តបាត់ដំបងព្រះនាមហ៊ុនសុផានីគង់នៅវត្តដំរីសក្រុងបាត់ដំបងត្រូវបានសមត្ថកិច្ចឃាត់ព្រះកាយកាលពីថ្ងៃទី21ខែមិថុនាឆ្នាំ2017និងត្រូវបានមន្ត្រីតឡាការខេត្តនេះបញ្ជូនទៅឃុំខ្លួននៅខេត្តបាត់ដំបងបាទនៅពន្ធនាគារខេត្តបាត់ដំបងកាលពីថ្ងៃទី22មិថុនាក្រោមបទចោទពី2ករណីគឺពីបទដឹកជញ្ជូននិងកាន់កាប់អាវុធខុសច្បាប់និងបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋក៏ប៉ុន្តែកន្លងមកស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមព្រះតេជគុណប៊ុតប៊ុនតេញមានធរណីការថាតុលាការចាប់ព្រះសង្ឃដោយពុំបានស៊ើបអង្កេតឲ្យច្បាស់លាស់ពីព្រោះកំភ្លើងដែលព្រះអង្គហ៊ុនសុផានីបង្ហោះលើបណ្ដាញ Facebook កាលពីខែមេសាឆ្នាំ2017នោះជាកំភ្លើងជ័រសម្រាប់ក្មេងលេងពុំមែនជាអាវុធដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតមនុស្សឡើយបាទលោកអ្នកនាងទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់ VTV Asia Serai សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់នីតិវិទ្យាអ្នកស្ដាប់ VTV Asia Serai នាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវេទិកាអ្នកស្ដាប់ VTV Asia Serai វេទិកាអ្នកស្ដាប់ VTV Asia Serai បាទខ្ញុំជួនច័ន្ទវត្តសូមជម្រាបសួរលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតនារីត្រីនេះយើងមានវាគ្មិនកិត្តិយសដ៏ពិសេសមួយរូបគឺលោកជំទាវមូសុខួរដែលជាអនុប្រធានគណៈបកសង្គ្រោះជាតិអ្នកលោកជំទាវបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់យើងតែម្ដងបាទខ្ញុំបាទសូមជម្រាបសួរលោកជំទាវបាទចាជំរាបសួរចាបាទលោកនាងយើងនឹងមានការពិភាក្សាចំនួន3ចំណុចជាមួយលោកជំទាវមូសុខួរនារីត្រីនេះចំណុចទី1ខ្ញុំបាទនឹងសាកសួរលោកជំទាវអំពីការប្រកាសទ្រព្យសម្បត្តិដែលខាងACU គឺខាងអង្គភាពប្រជាងអង្គើពុករលួយបានទៀមទាឲ្យមន្ត្រីជាន់ខ្ពស់របស់បាទមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិប្រកាសទ្រព្យសម្បត្តិឲ្យទាន់ពេលវេលាបើសិនជាមិនទាន់ពេលវេលាទេនឹងត្រូវផ្ដន់ទាទោសហើយចំណុចទី2ខ្ញុំបាទនឹងសាកសួរអ្នកស្រីអំពីរឿងយុទ្ធនាការរបស់គណៈបកសង្គ្រោះជាតិរបស់អ្នកស្រីផ្ទាល់អំពីការដាក់គំនាបសេដ្ឋកិច្ចឬមួយគំនាបចុះផ្ទ
ទាល់តែម្ដងទៅលើមន្ត្រីនៃគណៈបកប្រជាជនកម្ពុជាឬមួយក៏មន្ត្រីរបស់រដ្ឋាភិបាលក្រោមការគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយចំណុចទី3ខ្ញុំបាទនឹងសាកសួរចង់បានប្រតិកម្មរបស់លោកជំទាវខ្លះៗតាក់ទងទៅនឹងអ៊ីមែលបាយធ្លាយរបស់គណៈបកប្រជាជនកម្ពុជាមន្ត្រីរបស់គណៈបកប្រជាជនកម្ពុជាគឺលោករដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកស៊ុនចាន់ថុលលោកអ្នកនាងក៏អាចចូលរួមក្នុងការផ្សាយរបស់យើងនាពេលវេលានេះបានដែរប្រសិនបើលោកអ្នកនាងចង់ដាក់ជាសំណួរមកកាន់វាគ្មិនសូមលោកអ្នកនាងសរសេរលេខទូរស័ព្ទដាក់នៅក្នុងខ្ទង់ comment នៅក្នុងការផ្សាយផ្ទាល់របស់យើងលើបណ្ដាញសង្គម Facebook នេះក្រុមការងារយើងខ្ញុំនឹងហៅលោកអ្នកនាងវិញដើម្បីឲ្យបានចូលរួមហើយដាក់សំណួរសួរផ្ទាល់ទៅលោកជំទាវមូសុខហួរតែម្ដងបាទឥឡូវនាឱកាសនេះខ្ញុំបាទចង់សួរលោកជំទាវចំណុចទី1មុនគេអង្គភាពប្រជាងអំពើពុករលួយ ACU នឹងបានដាក់កំហិតថាឲ្យមន្ត្រីជាន់ខ្ពស់ទាំងអស់តាមពិតមិនមែនតែជាន់ខ្ពស់ទេតាំងពីក្រមប្រសាឃុំសង្កាត់អីជាដើមទៅប្រកាសទ្រព្យសម្បត្តិបើមិនប្រកាសឲ្យទាន់ពេលវេលាទេនឹងមានទោសទណ្ឌតើចំពោះអ្នកស្រីផ្ទាល់ខ្ញុំបាទដឹងថាអ្នកស្រីបានអញ្ជើញមកក្រៅប្រទេសនេះដើម្បីស្វែងរកសេរីភាពផ្ទាល់ខ្លួនជិះវៀងការចាប់ឃុំឃាំងនេះតាំងពីយូរណាស់មកហើយដែរខ្ញុំមិនចាំខែច្បាស់ទេដូចពីចុងឆ្នាំ2017នេះតើអ្នកស្រីបានទៅប្រកាសទ្រព្យសម្បត្តិហើយនៅបាទជាបឋមខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះធិរានិធិរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមគោរពបងប្អូនជនរួមជាតិដែលកំពុងតែស្ដាប់វិទ្យុអេស៊ីសេរីរឿងការប្រកាសទ្រព្យសម្បត្តិឬអ្វីទាំងអស់ចាយើងធ្វើទៅតាមច្បាប់ហើយទោះបីច្បាប់នោះជាច្បាប់សម្យើងដឹងហើយជាការយកមកដើម្បីគម្រាមកំហែងដើម្បីមកបិទសេរីភាពរបស់យើងដើម្បីបង្កើនអំណាចរបស់អ្នកកាន់អំណាចទេមិនតែមិនមែនជាច្បាប់ទេចាជាច្បាប់ដែលយើងទទួលមិនបានរឿងការប្រកាសឬមិនប្រកាសរបស់ក្របសម្បត្តិរបស់យើងខ្ញុំមិនមែនជារឿងធំទេរឿងធំគឺជីវិតនៃលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាយើងបើសិនជាត្រូវរឹបអូសយកទ្រព្យសម្បត្តិរបស់យើងខ្ញុំតែធ្វើយើងនៅបន្តដើម្បីមានសេរីភាពដើម្បីលើកស្ទួយលទ្ធិប្រជាធិបតេយ្យនៃប្រទេសកម្ពុជាគឺយើងខ្ញុំត្រូវបាត់ទ្រព្យសម្បត្តិបាត់ទៅចោះអត់បញ្ហាទេតែយើងមិនអាចអនុញ្ញាតអុយប្រទេសជាតិយើងបាត់នៅលទ្ធិប្រជាធិបតេយ្យហើយបំកុំភ្លេចឲ្យសោះពេលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យយើងនិយាយអំពីជីវិតជាតិហើយបំបីឈានទៅរកលទ្ធិប្រជាធិបតេយ្យបានលុះត្រាតែមានការបោះឆ្នោតដោយសេរីត្រឹមត្រូវយុត្តិធម៌ដូច្នេះនៅពេលនេះសំខាន់នោះគឺយើងត្រូវតែជាថ្មីម្ដងទៀតនិយាយអំពីការដោះលែងជាបន្ទាន់ដោយឥតលក្ខខណ្ឌនៃលោកប្រធានគឹមសុខាដែលកំពុងតែជាប់ពន្ធនាគារដោយអយុត្តិធម៌ខុសនឹងរដ្ឋធម្មនុញ្ញទៅទៀតនេះជាចំណុចសំខាន់ដែលយើងត្រូវតែបន្តតស៊ូដើម្បីជាតិយើងដូច្នេះបានន័យថាអ្នកស្រីមិនទាន់បានទៅចូលខ្លួនតាមការកំណត់ការបរិឆេទកំណត់របស់ ACU ដែលជាអង្គភាពប្រជាងអង្គភាពពុករួយនឹងឡាយទេហើយដូចខ្ញុំបាទបានជម្រាបអ្នកស្រីក៏បានដឹងហើយថាបើសិនជាមិនចូលខ្លួនតាមការបរិឆេទជាកំណត់នោះទេអាចនឹងមានទោសទណ្ឌអ្នកស្រីមិនខ្វល់ទៀតទេពីព្រោះថាទោសទណ្ឌយ៉ាងណាក៏ទោសទណ្ឌចោះចាទោសទណ្ឌមិនសំខាន់ទេលោកចន្ទបុត្រទោសទណ្ឌគឺជារឿងដែលគេដាក់មកឲ្យយើងដើម្បីអំណាចរបស់គេតែយើងត្រូវតែរួមសាមគ្គីគ្នាក្នុងប្រទេសនិងក្រៅប្រទេសអារម្មណ៍របស់យើងគឺត្រូវផ្ដោតទៅលើអីទៅលើអាយុជីវិតជាតិរបស់យើងលទ្ធិប្រជាធិបតេយ្យធនធានធម្មជាតិរបស់យើងប្រទេសជាតិយើងកំពុងតែមានគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ហើយការបាត់បង់នៅទ្រព្យសម្បត្តិបន្តិចបន្តួចនៃផ្ទាល់ខ្លួនយើងមិនដែរយកមកជាធ្វើធំទេដូចជាលោកប្រធានគឹមសុខាលោកប្រធានសំរងស៊ីត្រូវទោសនោះមិនដឹងយករាប់តាអស់ទេចាដូច្នេះរឿងសំខាន់គឺកុំឲ្យប្រទេសជាតិយើងជាប់ទោសតែយើងត្រូវតែរំដោះប្រទេសជាតិយើងពីគ្រោះមហន្តរាយដ៏ធំណាស់គឺការបាត់បង់លទ្ធិប្រជាធិបតេយ្យបាទចូលដល់ចំណុចទី2ដូចខ្ញុំបាទបានជម្រាបលោកអ្នកស្ដាប់ហើយបានជម្រាបលោកជំទាវដោយផ្ទាល់ហើយថាខ្ញុំបាទនឹងសាកសួរអំពីរឿងយុទ្ធនាការរបស់អ្នកស្រីរបស់មន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិដែលធ្វើយ៉ាងណាដើម្បីដាក់គំនាបដែលធ្វើឲ្យខូច
ប្រយោជន៍ដល់មន្ត្រីគណៈបកប្រជាជនកម្ពុជាមន្ត្រីរបស់រដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែម្ដងដើម្បីឲ្យពួកគាត់វិលមកស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញទន្ទឹមនឹងយុទ្ធនាការរបស់អ្នកស្រីនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិមួយចំនួននឹងចាប់ផ្ដើមស្រាប់តែមានលេចឮពីខាងគណៈបកប្រជាជនកម្ពុជាមកវិញថាទុកតែខំយ៉ាងណាក៏ដោយចុះក្រុមហ៊ុនយៈដ៏ធំមួយគឺក្រុមហ៊ុន Walmart នៅសហរដ្ឋអាមេរិកគឺថាបានសន្យាថានឹងនាំទំនិញចូលពីប្រទេសកម្ពុជាសម្រាប់ឆ្នាំ2018អីជាដើមការពិតខ្ញុំបាទក៏មានឃើញលិខិតនោះដែរហើយយើងក៏បានផ្សាយជាបន្តបន្ទាប់ដែរថាការពិតមិនដឹងថាតើខាងគណៈបកប្រជាជនកម្ពុជាមានចេតនាបន្លំព័ត៌មានឬមួយក៏គាត់អាចមិនយល់ភាសាការទូតនៅក្នុងលិខិតនោះយ៉ាងណាទេលិខិតនោះមិនបាននិយាយថានឹងសន្យាថានឹងនាំទំនិញចូលពីប្រទេសកម្ពុជាសម្រាប់ឆ្នាំ2018អីយ៉ាងណានៅឡើយទេគេគ្រាន់តែប្រើភាសាការទូតថាទំនាក់ទំនងពាណិជ្ជកម្មរវាងក្រុមហ៊ុន Walmart ហើយនឹងប្រទេសកម្ពុជាវាផ្អែកទៅលើស្ថិរភាពនយោបាយវាផ្អែកទៅលើវិតតងទៅនឹងការគោរពសិទ្ធិមនុស្សអីជាដើមតើអ្នកស្រីអាចបកស្រាយបានបន្ថែមទីទេអំពីយុទ្ធនាការកន្លងមកនេះហើយជាពិសេសចំពោះលិខិតរបស់ក្រុមហ៊ុន Walmart នេះបាទខ្ញុំសូមបញ្ជាក់ថាគណៈបកសង្គ្រោះជាតិមិនមែនជាអ្នកដែលទៅញុះញង់ឲ្យបិទទីផ្សារសម្លៀកបំពាក់ទេដូចជាលោកជំចំបុតបានលើកមកហើយគឺក្រុមហ៊ុនយកធំធំនៅសហរដ្ឋអាមេរិកក្តីនៅអឺរ៉ុបក្តីនៅអូស្ត្រាលីក្តីគឺគេដឹងណាស់ថាអ្វីដែលគេត្រូវតែបន្ទាត់របស់គេដែលគេត្រូវតែត្រួតពិនិត្យហើយគេត្រូវតែអនុវត្តតាមបន្ទាត់របស់គេនៃអ្នកក្រុមហ៊ុនដ៏ធំធំនោះដែលទិញសម្លៀកបំពាក់ដែលផលិតនៅប្រទេសកម្ពុជានោះបន្ទាត់របស់គេគឺក្រុមសិលធម៌ក្រុមសិលធម៌របស់គេគឺនិយាយអំពីសម្លៀកបំពាក់ដែលលក់នៅទីផ្សាររបស់គេស្បែកជើងក៏ដោយកាបូបក៏ដោយអីក៏ដោយគឺជាផលិតផលដែលមិនចេញមកពីភាពអយុត្តិធម៌ការបំពានទៅលើសិទ្ធិពលកររបស់គេដែលអ្នកដែលផលិតដូច្នេះគេមានបន្ទាត់របស់គេក្រុមសិលធម៌របស់គេបើសិនជាផលិតផលនោះចេញមកដោយសារការរឹបប្រាក់ឈ្នួលនឹងវាតិចពេកបាទណាលក្ខខណ្ឌការងារមិនត្រឹមត្រូវមានការមិនគោរពនៅសិទ្ធិរបស់ពលករសិទ្ធិរបស់សហជីពគេមិនអាចទទួលយកផលិតផលនឹងបានតទៅទៀតទេហើយគេឃើញថាស្ថានភាពនយោបាយស្ថានភាពសេដ្ឋកិច្ចស្ថានភាពសង្គមនៅប្រទេសកម្ពុជាយើងមិនមានស្ថិរភាពដូចរាជរដ្ឋាភិបាលនិងអ្នកដឹកនាំដែលកំពុងតែផ្សព្វផ្សាយដូចសពថ្ងៃនេះទេនេះគឺជាកំណត់នៃអ្នកទិញនៃក្រុមហ៊ុនមិនមែនជាការកំណត់នៃគណៈបកសង្គ្រោះជាតិទេលោកចន្ទបុត្រនៅចំពោះមុខលោកចន្ទបុត្រនេះហើយខ្ញុំអាចលើកឲ្យឃើញទាំងអស់គ្នាយើងមានលិខិត2ទៀតបានចេញនៅខែ7ឆ្នាំ2017ហើយនៅខែ10 2017គឺជាចេញមកពីក្រុមហ៊ុនធំធំដែលគេមានកង្វល់ជាថ្មីម្ដងទៀតហើយគេបានសរសេរមួយទៅរដ្ឋមន្ត្រីក្រសួងកាងារមួយទៀតទៅសម្ដេចនាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាយើងបាទគេបាននិយាយអំពីអីកង្វល់របស់គេហើយជាលក្ខខណ្ឌរបស់គេគេនិយាយអំពីប្រាក់ឈ្នួលប្រាក់ឈ្នួលដោយសមរម្យដោយត្រឹមត្រូវដោយមានការចូលរួមពីពលករចូលរួមពីសហជីពនៅក្នុងការជជែកគ្នាពិនិត្យទៅលើតើប្រាក់ឈ្នួលដ៏ត្រឹមត្រូវនេះទាបបំផុតនៅប៉ុន្មានគេបារម្ភដោយសារគេដឹងថាប្រាក់ឈ្នួលនៅតិចពេកឥឡូវរាជរដ្ឋាភិបាលបានឡើងមកដល់កម្រិតថានៅចាប់ពីខែនេះទៅបាន$170បានឡើងមែនក៏ប៉ុន្តែការឡើងហ្នឹងវាគ្រប់គ្រាន់នឹងជីវិតរស់នៅនៃពលកររបស់យើងឬទេនឹងគេចង់ឲ្យពលករឲ្យសហជីពមានសេរីភាពនៅក្នុងការបញ្ចេញមតិដើម្បីមកជជែកជាមួយនឹងក្រុមហ៊ុនគេសុខចិត្តឡើងប៉ុន្តែធ្វើឡើង170ហ្នឹងបើសិនជាមិនគ្រប់គ្រាន់ទេគេអាចឡើងបាក់តោះទៅទៀតបានអញ្ចឹងហើយបានគេទៀមទាឲ្យមានសេរីភាពនៅក្នុងការបញ្ចេញមតិមានសេរីភាពនៅក្នុងការបង្កើតសហជីពមានសេរីភាពនៅក្នុងការបញ្ចេញមតិដោយគ្មានការគំរាមកំហែងហើយឥឡូវនេះយើងឃើញហើយសហជីពសហព័ន្ធសហជីពតែឯករាជ្យណាមិនស្ទើរតែមិនហ៊ានចេញមុខហើយយើងឃើញហើយលោកឈៀមមុននេះជាប់ទោសហើយ
ចាហើយយើងឃើញទៀតពលកររបស់យើងឥឡូវគ្រាន់តែធ្វើកោតកម្មក៏មានច្បាប់កោតកម្មនោះតឹងរឹងណាស់នឹងចំណុចហ្នឹងគេមិនអាចទទួលយកបានទេចំណុចមួយទៀតគេទៀមទានៅក្នុងលិខិតរបស់ Walmart ក៏ដូចជាក្នុងលិខិតទាំងពីរនេះគេបញ្ជាក់ច្បាស់ណាស់ត្រូវតែមានលទ្ធិប្រជាធិបតេយ្យមានន័យថាការដែលសិទ្ធិមនុស្សគឺជាហើយនឹងការបញ្ចេញមតិសេរីភាពអ្នកព័ត៌មានទាំងអស់នេះគឺកញ្ចប់ទាំងអស់នេះគឺសេរីភាពនៅក្នុងប្រទេសកម្ពុជាយើងឲ្យមានលទ្ធិប្រជាធិបតេយ្យដូច្នេះមិនសិលមិញខ្ញុំបានជួបជាមួយនឹងវិស័យកាត់ដេរមួយក្រុមដ៏ធំទៀតដូច្នេះយើងមិនមែនមកនិយាយឲ្យមានការបិទទេដាក់ទណ្ឌកម្មទេក៏ប៉ុន្តែយើងមកនិយាយចរចាគ្នាដើម្បីឲ្យស្ដារឡើងវិញនៅស្ថានភាពដ៏មានតំនឹងធនណាមិនមែនតែរឿងនយោបាយទេរឿងនេះជារឿងសេដ្ឋកិច្ចដ៏ធំណាចា៎បាទប៉ុន្តែយ៉ាងណាក៏ដោយចុះតើអ្នកស្រីគិតថាអ្វីដែលគណៈបកប្រជាជនកម្ពុជាលើកយកលិខិត Walmart និងលិខិតដតីទៀតនឹងដើម្បីយកមកវាយបហាទៅគណៈបកសង្គ្រោះជាតិវិញវាយបហាពីសកម្មភាពនេះវិញតើអ្នកស្រីយល់ថានេះជាចេតនាដែលពួកគាត់ធ្វើតែម្ដងបំពេញទៅលើលិខិតរបស់គេឬមួយក៏ជាការមិនយល់ភាសាអង់គ្លេសចាអត់ទេខ្ញុំមិនជឿថាមន្ត្រីនៃគណៈបកកណ្ដាលអំណាចមិនចេះអង់គ្លេសទេលោកជាពិសេសលោកសុនចន្ទថុលហើយនឹងជាពិសេសកូនប្រុសរបស់សម្ដេចគឺឯកឧត្តមហ៊ុនម៉ាណែតរៀននៅសហរដ្ឋអាមេរិកដ៏ខ្ពង់ខ្ពស់ណាចាសិទ្ធិបណ្ឌិតនៅគណៈបកប្រជាជនកម្ពុជាសិទ្ធិបណ្ឌិតរាជបណ្ឌិតច្រើនណាចាមិនហើយដល់អញ្ចឹងទៅឃើញទេ Walmart គេសុកចិត្តផ្ញើលិខិតមួយទៀតដល់ដែរនឹងបកប្រែជាភាសាខ្មែរដើម្បីជូនទៅដល់សាធារណជនហើយអរគុណដល់អាស៊ីសេរីនិងប្រភពព័ត៌មានដទៃទៀតដែលបានផ្សព្វផ្សាយជាភាសាខ្មែរជូនដល់ប្រជាពលរដ្ឋយើងអីអញ្ចឹងបញ្ហាធំឥឡូវនៅប្រទេសកម្ពុជាយើងនៅពាក់ព័ន្ធនឹងលទ្ធិប្រជាធិបតេយ្យណាគឺការទទួលបានព័ត៌មានដល់ឯករាជ្យប្រភពដល់ឯករាជ្យនេះបើសិនជាយើងព័ត៌មានរបស់យើងចេញមកតែពី Fresh News ហើយនឹងលោកអ្នកណាំពាក្យនៃគណៈបកកណ្ដាលអំណាចនឹងរដ្ឋាភិបាលទេប្រទេសជាតិយើងមិនដឹងជាខ្លាយទៅជាប្រទេសអីទេបើព័ត៌មាននេះសិតតែព័ត៌មានបំសុយសំតោនិយាយភាសានេះព័ត៌មាននេះជាព័ត៌មានដែលមិនមែនបើកភ្នែកឲ្យប្រទេសជាតិយើងឲ្យប្រជាពលរដ្ឋយើងទេផ្ទុយទៅវិញជាព័ត៌មានដែលធ្វើឲ្យមានការលុងទៅដល់លទ្ធិប្រជាធិបតេយ្យហើយបើសិនជាចាប់ចងអ្នកណាក៏បានចេញតែព័ត៌មាន Fresh News នៅថ្ងៃនេះថ្ងៃស្អែកគឺចាប់ចងនៅនោះហើយយើងមិនអាចទទួលចាំបានទេបាទអរគុណលោកជំទាវឥឡូវនេះខ្ញុំសូមអនុញ្ញាតលោកជំទាវពាក់អានេះទៅធ្វើឲ្យតែអាចប៉ះពលដល់ភ្លីសក់របស់លោកជំទាវក៏ដោយចុះពីព្រោះថាយើងមានអ្នកហៅម្នាក់មកពីប្រទេសថៃយើងអញ្ជើញលោកអ្នកពីប្រទេសថៃពីខាងក្រមការងារបានប្រាប់ឈ្មោះមកខ្ញុំដែរដូចជាឈ្មោះស្រុនអីទេប៉ុន្តែខ្ញុំស្ដាប់សូមអភ័យទោសផងចុះបើលោកប្រទេសថៃដែលយើងភ្ជាប់ហើយសូមជើងដាក់សំណួរបាទបាទបាទខ្ញុំឈ្មោះស្រុនជាស្ដាតេជៈសូមជម្រាបសួរបាទបងប្រុសណាស្រុនជាស្ដាតេជៈបាទបាទអញ្ចឹងចំណុចសំណួរខ្ញុំទី1ទួចង់សួរទៅអ្នកមីងមួយលោកហួតថារាល់ការដាក់ញាត់ទៅតាមស្ថានទូតកន្លងមកហ្នឹងតើមានប្រសិទ្ធភាពដែរឬទេបាទចា៎ហើយនៅពេលបច្ចុប្បន្ននេះយើងឃើញរូបខ្ញុំឃើញនៅតាមសង្គម Facebook ឃើញសកម្មជននៃគណៈបក្សសង្គ្រោះជាតិនៃប្រទេសបារាំងនិងប្រទេសដទៃទៀតកុំនៃថាការបដកម្មហែញាត់ទៅដាក់នៃប្រទេសស្ថានទូតនៃប្រទេសមហាអំណាចហ្នឹងតើអាចមានប្រសិទ្ធភាពនៅចំណុចកន្លែងណាខ្លះហើយអាចមានប្រសិទ្ធភាពហ្នឹងអាចជំរុញឲ្យរដ្ឋាភិបាលសម្ដេចហ៊ុនសែនហ្នឹងអាចឲ្យគាត់ហ្នឹងកែប្រែសង្គមបានទេលោកជំទាវហើយចំណុចទី2តើបច្ចុប្បន្ននេះតើគណៈបកសង្គ្រោះជាតិត្រូវគេប្តឹងរំលាយគណៈបកហើយតើខាងអ្នកមីងមួយសហួរហ្នឹងតើមានពិធីសាសអវ័យចិត្តសាសអវ័យដែលអាចដែលអាចជួយប្រទេសជាតិខ្មែរយើងឲ្យរួចពី
ពីនរុអបជ័យពេលបច្ចុប្បន្នណាបានសំណួរធំធំណាបាទលោកជំទាវសំជឿញចម្លើយរបស់ខ្ញុំនៅដដែលទេអឺទី1នៅក្នុងការធ្វើញាត់នៅក្នុងការបញ្ចេញមតិនៅក្នុងការហាយក្បួនជាអហិង្សានេះគឺជាសិទ្ធិពលរដ្ឋសិទ្ធិយើងជាមនុស្សចាហើយយើងត្រូវតែរួមកម្លាំងគ្នានៅពេលនេះបន្តបញ្ចេញមតិតាមញាត់ក្តីតាមការបញ្ចេញសម្លេងតាមសារអីទាំងអស់នេះគឺក្នុងនាមយើងបើសិនជាយើងចង់ឲ្យប្រទេសកម្ពុជាយើងដើរនៅលើគោលការណ៍នៃរបបនៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកយើងត្រូវសួរខ្លួនឯងវិញតើខ្ញុំត្រូវធ្វើអ្វីដើម្បីលទ្ធិប្រទេសប្រជាធិបតេយ្យនៅប្រទេសខ្ញុំមិនមែនទៅចាំថាតើប្រទេសខ្ញុំចាំធ្វើអីឲ្យខ្ញុំទេមិនមែនទេពិតលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាស្លាប់ទៅហើយក៏ប៉ុន្តែយើងស្លាប់ទេយើងអត់ព្រមឲ្យស្លាប់អញ្ចឹងហើយបានជាត្រូវតែយកសិទ្ធិរបស់យើងទោះបីនៅប្រទេសកម្ពុជាក៏ដោយយ៉ាងហោចណាស់ស្ដាប់សំអាស៊ីសេរីយ៉ាងហោចណាស់ជជែកគ្នានៅក្នុងរង្វង់គ្រួសារយ៉ាងហោចណាស់ខ្សឹបខ្សៀវគ្នានៅតាមភូមិនៅតាមទីកន្លែងដែលទទួលទានកាហ្វេទាំងអស់នេះយើងត្រូវតែរក្សាទុកនៅអ្វីដែលជាកិច្ចការប្រឹងប្រែងរបស់យើងតាំងពីសម័យអន្តកិច្ចប្រឹងប្រែងទីក្រុងប៉ារីបានបង្កើតឲ្យមានវប្បធម៌មួយហើយត្រឡប់ឲ្យមានការត្រឡប់មកវិញនៅគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យហើយនៅក្នុងរយៈពេលជាង20ឆ្នាំនេះយើងបានព្រោះនៅឬនៃលទ្ធិប្រជាធិបតេយ្យតាមមូលដ្ឋាននោះធំណាស់ចឹងហើយបានជាមានការផ្លាស់ប្ដូរទៀមទីឲ្យមានការផ្លាស់ប្ដូរជីវិតជំនាញចឹងហើយបានជាគណៈបកសង្គ្រោះជាតិឡើងសំឡេងរហូតដល់គណៈបកប្រជាជនភ័យខ្លាចហើយរំលាយគណៈបកសង្គ្រោះជាតិលទ្ធផលនៃការធ្វើញាត់ទាំងអស់នេះយើងឃើញថាលទ្ធផលមានហើយដូចជានៅសហរដ្ឋអាមេរិកដូចជានៅសហគមន៍អឺរ៉ុបគេបានព្រមានដល់ធ្ងន់ណាស់ទៅលើការរំលោភបំពាននៃរដ្ឋាភិបាលសប្ដងនេះលើលទ្ធិប្រជាធិបតេយ្យជាពិសេសទៅលើអ្នកតំណាងរាស្ត្រហើយសូមកុំភ្លេចថាអ្វីដែលកំពុងតែកើតឡើងនៅប្រទេសកម្ពុជានេះធ្ងន់ធ្ងរណាស់គឺឧទាហរណ៍រដ្ឋសភានៃប្រទេសនៃប្រជាធិបតេយ្យកម្ពុជាយើងមិនទទួលស្គាល់ថាជារដ្ឋសភាដែលជាតំណាងដ៏ត្រឹមត្រូវនៃឆន្ទៈពលរដ្ឋខ្មែរទេដូច្នេះរដ្ឋសភានៃប្រជាធិបតេយ្យកម្ពុជាជារដ្ឋសភារដ្ឋសភាដែលមិនស្របច្បាប់ទេចឹងបន្តទៅទៀតនៅអ្វីដែលជាការបញ្ចេញមតិហើយបន្តទៅទៀតសូមឲ្យមានបាតុកម្មនៅគ្រប់ទីកន្លែងទាំងអស់តែដោយអហិង្សាលទ្ធផលមានជាក់ស្ដែងណាស់ដូចជាការបង្កកនៅសហរដ្ឋអាមេរិកហ្នឹងគឺគេមានច្បាប់ហើយព្រឹទ្ធសភារបស់គេរដ្ឋសភារបស់គេបានបញ្ចេញហើយគឺមិនអោយមានអ្នកដែលបំពានលើលទ្ធិប្រជាធិបតេយ្យអ្នកដែលមានកំពុងតែមានរំលោភទៅលើមានអំពើពុករលួយពាក់ព័ន្ធនឹងអំពើពុករលួយនឹងការកាប់ព្រៃឈើនោះគឺអ្នកនោះមិនអាចមកសហរដ្ឋអាមេរិកហើយនឹងមានបង្កកទ្រព្យសម្បត្តិអ្នកទាំងនោះផងបាទអរគុណលោកជំទាវបាទតកតងទៅនឹងកិច្ចខិតខំប្រឹងប្រែងដើម្បីឲ្យមានគំនាបដល់រដ្ឋាភិបាលដើម្បីស្ដារស្ថានភាពនយោបាយនៅប្រទេសកម្ពុជានេះនៅថ្ងៃម្សិលមិញនេះកញ្ញាកឹមមនោវិទ្យាដែលជាកូនស្រីរបស់លោកកឹមសុខាបានជួបជាមួយនឹងឧបការីក្រសួងការពារជាតិសហរដ្ឋអាមេរិកទទួលបន្ទុកកិច្ចការតំបន់អាស៊ីនិងប៉ាស៊ីហ្វិកគឺលោក Randall Shriver និងឧបការីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Patrickមើលពីហើយនៅក្នុងការផ្សាយទូរទស្សន៍របស់យើងនាពេលបន្តិចទៀតនេះគឺចាប់ផ្ដើមពីម៉ោង 8:35 នាទីយប់ម៉ោងនៅប្រទេសកម្ពុជាខ្ញុំបាទក៏នឹងមានបទសម្ភាសន៍មួយជាមួយកញ្ញាកឹមមនោវិជ្ជាផ្ទាល់តាក់ទងទៅនឹងលទ្ធផលនៃជំនួបរបស់កញ្ញាជាមួយនឹងមន្ត្រីធំធំនៃសហរដ្ឋអាមេរិកទាំងនោះបាទហើយពេលនេះយើងមានអ្នកហៅចូលមកម្នាក់ទៀតហើយគឺហៅមកពីប្រទេសកម្ពុជាពីខេត្តកំពង់ធំគឺលោកសាំងសវុតបាទសូមជឿនលោកសាំងសវុតសូមស្វាគមន៍ចំពោះការហៅចូលមកកម្មវិធីរបស់យើងបាទបាទខ្ញុំសួរបាទថាយ៉ាងណាបាទខ្ញុំចង់សួរលោកជំទាវមូលរហូថាខេត្តអីបានមានប្រខែបុគ្គលិកដែលខេត្តប្រខែកម្មកោយើងមានពីជាងប្រជាខាងបាទដូចជានៅថៃឡង់នៅវៀតណាមអីនឹងគេប្រខែគេច្រើនច្រើនណាបុកណាកម្មកោយើងនៅរោងចក្រហ្នឹងចូលដូចហើយតែខ្មៅយើងក៏ប្រកែកថោកវាអត់តលយៈភាពក្នុងអាកាសទំនិញឡើងថ្លៃណាបាទអរគុណលោកសុវត្ថិបាទបាទដូចជាខ្ញុំ
អរគុណលោកសុវត្ថិដូចជាខ្ញុំបាននិយាយអញ្ចឹងនៅប្រាក់ឈ្នួលប្រាក់ខែទាំងប្រមាណនេះគឺជាកំណត់មិនមែនកំណត់ដោយបុគ្គលណាមួយទេដូចតែឥឡូវនេះនៅសុប្រទេសកម្ពុជាយើងកំណត់ដោយលោកហ៊ុនសែនទៀតហើយចាហើយគិតនឹកដើម្បីឲ្យមានទូរលេខនឹងឲ្យច្បាស់លាស់លុះត្រាតែមានការស្រាវជ្រាវលុះត្រាតែមានការវាស់វែងលុះត្រាតែមានអ្នកឯកទេសអ្នកខាងសេដ្ឋកិច្ចពិតប្រាកដគេស្រាវជ្រាវហើយគេមកថ្លឹងថ្លែងហើយគេយកមកជជែកជាមួយនឹងក្រុមហ៊ុនទាំងឡាយឲ្យមានតុល្យភាពគុំឲ្យចំណេញតែក្រុមហ៊ុនហើយជាពិសេសគឺអត់មានអំពើពុករលួយទេចា៎នៅប្រទេសកម្ពុជាយើងនិយាយឃើញច្បាស់ណាស់អំពើពុករលួយនៅក្នុងវិស័យកាត់ដេរនេះចា៎ក្រុមហ៊ុនបាទម្សិលមិញនេះសូមកាត់ប្រសាសន៍លោកជំទាវបន្តិចម្សិលមិញនេះខ្ញុំបានជម្រាបបានមានបទសម្ភាសផ្ទាល់មួយជាមួយលោកអាត់ធុនហើយលោកបានរៀបរាប់អំពីអំពើពុករលួយនោះមានជើងកាងនៅតាមរោងចក្រជាដើមហើយដល់មានជើងកាងនៅតាមរោងចក្រអញ្ចឹងទៅពួកក្រុមអធិការកិច្ចហ្នឹងក៏ជួនកាលមិនទាំងហ៊ានចូលទៅធ្វើការតាមដានមើលផងតើមានពលឺចេញចូលគ្រប់គ្រាន់មានខ្យល់នឹងបើចេញចូលគ្រប់គ្រាន់ស្ថានភាពនៅក្នុងរោងចក្រយ៉ាងណាស្ថានភាពពលករកម្មករយ៉ាងណានឹងក៏មិនទាំងអាចធ្វើបែបនឹងផងបាទចាយើងមើលឃើញថាឥឡូវលោកហ៊ុនសែនគាត់ទិញទឹកចិត្តនៃពលកររបស់យើងជូន170ដុល្លារក្នុងមួយខែណាចាហើយលើសពីនេះទៀតពេលណាគាត់ចុះអញ្ជើញចុះទៅជួបជាមួយពលកររៀងរាល់មួយទឹកប្រមាណដងនេះគឺចែកលុយទៅទៀតបាទនេះមិនមែនជាជីវិតរស់នៅរបស់កម្មករដែលលោកត្រូវការទេចាលោកត្រូវការកុំអោយក្រុមហ៊ុននោះចាក្រុមហ៊ុនពេលខ្លះក្រុមហ៊ុនខ្លះជាក្រុមហ៊ុនខ្យល់ទេបើថ្ងៃនេះថ្ងៃស្អែកបិទទៅហើយឲ្យពលកកម្មកររបស់យើងវេទនាដូចជាកម្មកររបស់យើងលោកទាមទារសេរីភាពរបស់លោកចារស់នៅដោយជីវិតថ្លៃថ្នូរចឹងហើយបានជាអ្វីក៏ដោយគឺស៊ីសងទៅលើអ្នកដឹកនាំនៃប្រទេសជាតិយើងតិចដូចជាយើងត្រូវការអ្នកដឹកនាំដែលមានឆន្ទៈខ្ពស់ការពារសិទ្ធិនិងជីវិតរបស់នៃពលកររបស់យើងនៅពេលដែលលោកជំទាវមានប្រសាសន៍តាក់ទងទៅនឹងការជួបពលករជួបកម្មករកម្មការនីកាត់ដេរោងចក្រនៅអាទិត្យប្រមាណដងហ្នឹងការពិតហ្នឹងនៅក្នុងលិខិតបាយធ្លាយមួយនៅក្នុងសារអ៊ីមែលបាយធ្លាយមួយដែលចេញពីលោកស៊ុនចន្ទុលហ្នឹងយើងបានឃើញថានៅក្នុងរបាយការណ៍មួយអំពីកិច្ចប្រជុំរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាមួយនឹងប្រធានាធិបតីចិនហ្នឹងលោកហ៊ុនសែនហ្នឹងបានខំយកចិត្តយកថ្លើមប្រធានាធិបតីចិនហ្នឹងសម្បើមណាស់ដោយគាត់បានប្រាប់ថាគាត់ខំយកចិត្តកម្មករកម្មការនីកាត់ដេហ្នឹងហើយរហូតដល់ទៅជួបមួយថ្ងៃហ្នឹង3ដងមួយសប្តាហ៍ហ្នឹង3ដងផងដើម្បីលួងលោមអូសទាញការពិតខ្ញុំម្សិលមិញហ្នឹងក៏ខ្ញុំបានទៅជែករឿងនឹងម្សាលរួចទៅហើយជាមួយនឹងលោកបណ្ឌិតឡៅម៉ងហៃអំពីថាតើការតាក់ទាញរបស់លោកនាយករដ្ឋមន្ត្រីទៅលើកម្មករកម្មការនីកាត់ដេនេះតើអាចមានប្រយោជន៍ឬទេលោកបណ្ឌិតឡៅមកហើយមានប្រសាសន៍ថាអាចមានប្រយោជន៍ខ្លះដែរក៏ប៉ុន្តែអ្វីដែលខ្ញុំបានចាប់អារម្មណ៍នឹងលោកបណ្ឌិតឡៅមកហើយមានប្រសាសន៍ថាការពិតនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីធ្វើនឹងគឺកំពុងតែកូពីតាមចម្លងតាមលោកសំរៀងស៊ីទេតើគួរជារឿងសប្បាយចិត្តទេដែលគោលនយោបាយដែលរបៀបធ្វើការរបស់ធ្វើត្បិតតែលោកនាយករដ្ឋមន្ត្រីបំផ្លាញគណៈបកសង្គ្រោះជាតិចោលក៏ប៉ុន្តែទីបំផុតគាត់យកគោលការណ៍គាត់យកអ្វីដែលគណៈបកសង្គ្រោះជាតិធ្វើហើយមកធ្វើតាមនេះបើតាមការមើលឃើញរបស់លោកបណ្ឌិតឡៅមកហើយតើខាងគណៈបកសង្គ្រោះជាតិគួរសប្បាយចិត្តទេ្វ្វីត្បិតតែគេរំលាយខ្លួនក៏ដោយចុះក៏ប៉ុន្តែគេយកគោលការណ៍របស់ខ្លួនយកទៅកូពីតាមហើយយកទៅធ្វើអនុវត្តយើងសប្បាយចិត្តណាស់ឲ្យតែប្រជាពលរដ្ឋយើងឲ្យតែប្រទេសជាតិយើងលោកបានទទួលនៅភោគផលហើយនៅក្នុងពេលយើងនៅជាហើយនៅសភាលោកប្រធានសំរងស៊ីមានយើងទាំងអស់គ្នាជាអ្នកតំណាងរាស្ត្របាននិយាយដដែលដដែលហ្នឹងសូមឲ្យរក្សាអ្វីគឺរក្សាភាពថ្លៃថ្នូរនៃពលកររបស់យើងនៃមន្ត្រីរាជការរបស់យើងគឺត្រូវតែមានប្រាក់ខែប្រាក់ឈ្នួលដែលរស់ដោយសមរម្យចាឥឡូវយើងនៅមានសូមអំពាវនាវជាពិសេសជូនទៅដល់សម្តេចហ៊ុនសែនថាគណៈបកសង្គ្រោះជាតិមានគោលការណ៍ធំទៀតដែលសូមសម្ដេចមេត្តាធ្វើតាមផងគឺយកទៅអង្កើតឲ្យមានសិទ្ធិសេរីភាពនៃប្រជាពលរដ្ឋយើងឲ្យបានគ្រប់គ្រាន់គឺសូមឲ្យបងប្អូនយើងប
្រជាពលរដ្ឋយើងមិនត្រឹមតែបានប្រាក់ឈ្នួលប្រាក់ខែត្រឹមត្រូវខ្ពស់រស់ដោយសមរម្យទេសូមឲ្យលោកមិនលោកមានសិទ្ធិនៅក្នុងការបញ្ចេញមតិដោយគ្មានគំរាមកំហែងសូមឲ្យបញ្ចប់ទៅនៅក្នុងការលាបពណ៌ខ្មែរនិងខ្មែរចាក់ចងខ្មែរយើងនោះយើងអត់មានបដិវត្តពណ៌ទេក៏ប៉ុន្តែយើងយកមតិនេះហើយស្នងនាមជាអ្នកដឹកនាំដែលមានប្រជាជាអ្នកប្រជាធិបតេយ្យពិតប្រាកដគឺទីមួយស្ដាប់ប្រជាពលរដ្ឋទី2ពិចារណាទីនៅការកំណត់របស់ប្រជាពលរដ្ឋយកកំណត់របស់ប្រជាពលរដ្ឋទី3ផ្ដល់ព័ត៌មានពិតជូនប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋលោកជ្រើសរើសអ្នកដឹកនាំដូច្នេះសូមយើងទាំងអស់គ្នាជាអ្នកដែលចង់កាន់អំណាចដែរទោះបីចង់បន្តអំណាចក៏ដោយក៏សូមឲ្យសឿងដែរមកជជែកគ្នាជាអ្នកប្រជាធិបតេយ្យហើយប្រកួតប្រជែងជាមួយគ្នានៅក្នុងការពេលបោះឆ្នោតដើម្បីជូនប្រជាពលរដ្ឋលោកជ្រើសរើសទៅចាសនឹងបានសឿងបាទបាទតាមពិតនឹងខ្ញុំមានអ្នកហៅចូលម្នាក់ទៀតពីភ្នំពេញប៉ុន្តែខ្ញុំមិនអាចហៅអនុញ្ញាតឲ្យលោកចូលបានទេដោយហេតុតែពេលវេលាខ្លីហើយសូមអញ្ជើញលោកជឿមអឿមច័ន្ទណាយើងនឹងតាក់ទងលោកម្ដងទៀតនៅក្នុងការផ្សាយទូរទស្សន៍របស់យើងនាពេលបន្តិចទៀតនេះដោយហេតុតែពេលវេលាវាអស់រួចទៅហើយបាទហើយខ្ញុំនៅមានសំណួរចុងក្រោយមួយទៀតដល់លោកជំទាវយើងមានតែពេលតែ2នាទីគត់ទេសម្រាប់ឆ្លើយលោកជំទាវលោកជំទាវបានមានប្រសាសន៍ថាលោកជំទាវរីករាយណាស់ដែលឃើញថាគេយកគោលការណ៍របស់គណៈបក្សសង្គ្រោះជាតិចំឡងតាមគោលការណ៍គណៈបក្សសង្គ្រោះជាតិដើម្បីទៅអនុវត្តដើម្បីជាប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរក៏ប៉ុន្តែអ្វីដែលមើលទៅហាក់ដូចជាស្តៀងគ្នាដែរនោះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចោទទៅខាងគណៈបក្សសង្គ្រោះជាតិមេគណៈបក្សសង្គ្រោះជាតិថាបានធ្វើសន្ធិទិភាពទៅខុបខិតជាមួយនឹងអង្គការបរទេសប្រទេសដទៃទៀតនឹងដើម្បីមកផ្ដួលរំលំរដ្ឋាភិបាលហើយនឹងចោទប្រកាន់អង្គការមិនមែនរដ្ឋាភិបាល NGO មួយចំនួនទៀតថាបានទទួលការជួយឧបត្ថម្ភពីប្រទេសលោកខាងលិចនោះហើយនឹងគម្រាមកំហែងបិទចោលអីជាដើមលោកក៏បានមានការទទួលពីជំនួយខាងចិនឲ្យជួយដល់ NGO ឲ្យជួយទៅសពាវុធជួយឧបករណ៍យោធាអីជាដើមដើម្បីរំលាយគណៈបកប្រឆាំងក្រោមការលាបពណ៌របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាផ្ដួលរំលំបដិវត្តពណ៌តើចំណុចនឹងអ្នកស្រីយ៉ាងម៉េចដែរសុបាយចិត្តដែរមួយក៏មានប្រតិកម្មបែបណាដែរយើងជាខ្មែរទាំងអស់គ្នាត្រូវតែមានការព្រួយបារម្ភណាមុននឹងឆ្លើយនឹងសំណួរនេះខ្ញុំបន្ថែមនៅសំណួរមុនបន្តិចទៀតយើងឃើញថាលោកហ៊ុនសែនចង់ឲ្យកម្មកររបស់យើងពលកររបស់យើងបានប្រាក់ឈ្នួលឲ្យបានខ្ពស់នៅយើងសួរថាអររយៈពេលជា20ឆ្នាំហើយមិនក៏មិនបានគិតរឿងហ្នឹងបាទហើយដូច្នេះនៅពេលនេះដែលកំពុងតែខិតខំសម្បើមនេះគឺជាយុទ្ធវិធីនៃក្នុងការឃោសនាយកសិលឹកឆ្នោតទេចាសសំទោសអញ្ចឹងបើយើងគិតអំពីជំនួយពីប្រទេសចិនយើងត្រូវតែប្រួយបារម្ភដែរប្រទេសចិនជាមិត្តរបស់យើងពិតប្រាកដតាតាំងពីសម័យបកូណាសម្ដេចតារបស់យើងយើងត្រូវការប្រទេសចិនក៏ប៉ុន្តែយើងត្រូវការប្រទេសចិនដើម្បីអីដើម្បីពង្រឹងសេដ្ឋកិច្ចរបស់យើងដើម្បីពង្រឹងការអភិវឌ្ឍរបស់យើងដើម្បីឲ្យយើងឈានទៅជាមួយនឹងប្រទេសអាស៊ានឲ្យទាន់គេក៏ប៉ុន្តែយើងមិនពេលនេះយើងកំពុងតុងតុនខ្សោយណាស់ដូច្នេះយើងឃើញថាប្រទេសចិនគេមកយកទ្រព្យសម្បត្តិធនធានធម្មជាតិរបស់យើងធ្ងន់ធ្ងរណាស់លើសពីនេះទៅទៀតគឺប្រទេសចិនគឺជាប្រទេសដែលដឹកនាំដោយមិនមែនជាលទ្ធិប្រជាធិបតេយ្យទេសំទោសណាគឺជាបកតែមួយទេគឺរបបកុម្មុយនីសគោលការណ៍កុម្មុយនីសទាំងអស់ដូច្នេះពាក្យហៅថាបដិវត្តពណ៌អេអេទាំងឡាយនេះគឺជាពាក្យដែលចេញមកពីប្រភពនៃកុម្មុយនីសទេយើងមានការសោកស្ដាយណាស់ដែលលោកហ៊ុនសែនបោះចោលលទ្ធិប្រជាធិបតេយ្យដូចជាហើយមកចោតប្រកាន់យើងថាយើងជាអ្នកក្បត់ជាតិក៏ប៉ុន្តែសូមបញ្ជាក់ថាពលរដ្ឋខ្មែរមិនជឿលោកហ៊ុនសែនទេពលរដ្ឋខ្មែរបងប្អូនខ្មែរយើងខ្ញុំសូមថ្លែងអំណរគុណនិងគោរពដល់សរសើរបំផុតគឺទទួលស្គាល់ថាសង្គ្រោះជាតិជាពិតប្រាកដជាផ្លូវតែមួយដើម្បីឈានទៅលទ្ធិប្រជាធិបតេយ្យដ៏រុងរឿងបាទអរគុណលោកជំទាវយើងអស់ពេលវេលាហើយហើយខ្ញុំក៏បានដូចខ្ញុំបានជម្រាបសូមជួយលោកអ្នកបានហៅចូលមកហើយយើងមិនបានភ្ជាប់សូមតាក់ទងយើងម្ដងទៀតនៅក្នុងការផ្សាយទូរទស្សន៍របស់យើងដែលនឹងចាប់ផ្ដើម5នាទីខាងមុខនេះបាទសម្រាប់ការផ្សាយនារីត្រីថ្ងៃពុធនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទរីត្រីសុខស代